ជាប់ជារៀងរាល់ថ្ងៃការរំពឹងទុករបស់ខ្ញុំប្រកាសអាត្មភាពចំពោះអាគារនេះគឺទៅមុខទៅអាចទទួលសមណសិស្សឲ្យស្នាក់នៅនិងសិក្សារៀនសូត្របាននៅពុទ្ធិកពោគឺជំនះដឹងជាប់ជារៀងរាល់ឆ្នាំរាល់ក្រោយពីអាគារនេះរួចរាល់ជាស្ថាពរកណ្ដាលជាម្ចាស់ញាតិញោមស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយអាគារមួយនេះកំពុងតែបោះជំហានទៅមុខយ៉ាងសន្សឹមសន្សឹមតាមជំហានរបស់យើងទាំងអស់គ្នាប្រព្រឹត្តទៅតាមលទ្ធភាពដែលមិនអាចបង្ខំឲ្យហួសអំពីនេះទៅកើតតាក់ទងជាមួយនឹងលទ្ធភាពតាក់ទងជាមួយនឹងការចូលរួមរបស់ប្រជាពុទ្ធបរិស័ទស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយកាលបើមានអស់លោកអ្នកសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសចូលរួមញឹកញឹកញយញយចូលរួមជាបន្តបន្ទាប់អាគារនេះក៏ចេះតែដំណើរការបង្ហាញរូបភាពបង្ហាញរូបរាងម្ដងបន្តិចម្ដងបន្តិចគួរជាទីចាប់ចិត្តដិតអារម្មណ៍មែនតែនតែប្រសិនបើការចូលរួមរបស់កណាគុណម្ចាស់ញាតិញោមប្រុសស្រីទាំងឡាយមានសភាពស្បើតយឺតយូរឬក៏ខ្វះការចូលរួមអាគារនេះពិតជាលំបាកក្នុងការរួចរាល់ជាសថាពរពីព្រោះបើពឹងផ្អែកតែជាមួយនឹងប្រសក់ជើងវត្តពញញខេតារាមទួលត្រាខាងត្បូងតែប៉ុណ្ណេះលំបាកក្នុងការធ្វើអាគារនេះឲ្យរួចរាល់ជាសថាពរហើយប្រសិទ្ធបើពឹងផ្អែកតែទៅលើខ្ញុំកណាអាត្មាភាពនិមន្តសូត្រមន្តនឹងទេសនាក៏ដូចជាការប្រគេននៅបច្ច័យ4មកដល់ខ្ញុំកណាអាត្មាភាពដោយផ្ទាល់បូកបច្ច័យបានពីពុទ្ធបរិស័ទផងបានមកអំពីការសូត្រមន្តទេសនានឹងការប្រគេនបច្ច័យ4មកដល់ខ្ញុំកណាអាត្មាភាពដោយផ្ទាល់ផងអាគារនេះក៏នៅតែមានភាពយឺតយូរពីព្រោះថាអាគារដែលមានទំហំរៀងធំបន្តិចយើងយកថវិកាយកប្រាក់យកលុយបន្តិចបន្តួចយកមកធ្វើមិនងាយនឹងឃើញរូបរាងប្រកបជាក់នោះទេញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយជាប់ជារៀងរាល់ថ្ងៃជាប់ជារៀងរាល់ខែគ្រាន់តែការចំណាយទៅលើពលកម្មរបស់ជាងយើងត្រូវចំណាយអស់6,300ក្នុងមួយខែសម្រាប់ជាងនៅសម្ភារៈសំណង់សម្ភារៈសំណង់យើងចាក់មួយថងមួយថងថងដែលមានផ្ទៃ296ការ៉េនេះប្រសិនបើជួលបេតុងគឺឡានណាចាក់300ណា M300 គឺកម្រិតរបស់ណាស៊ីម៉ង់ឬមួយក៏គុណភាពរបស់ស៊ីម៉ង់លេខ300គឺគេគិតណាតម្លៃ78ដុល្លារក្នុង1ម៉ែត្រគូបហើយយើងត្រូវចំណាយអស់ក្នុងមួយផុងយើងចំណាយអស់
71គីបក្នុង71គីបនេះយើងត្រូវប្រើប្រាស់ថវិកាអស់ជាង6000ដុល្លារអស់ជាង6000ដុល្លារហើយដែកក្នុងមួយផុងមួយផុងនេះគឺដូចជាញាតញោមប្រុសស្រីកណ្ណាជាម្ចាស់មើលឃើញស្រាប់ហើយផុង296ការ៉េខាងលិចនិងខាងកើតណាគឺប៉ុនគ្នាលើកលែងតែទំហំនៃផ្ទៃអគារត្រង់កណ្ដាលនេះមានប្រវែង43ម៉ែត្រដែលស្មើនឹងណា600ការ៉េជាងកណ្ណាគុណម្ចាស់ញាតញោមប្រុសស្រីទាំងឡាយសូមកណ្ណាជាម្ចាស់ញាតញោមប្រុសស្រីទាំងឡាយពិនិត្យពិច័យទៅលើផុងខាងលិចនិងផុងខាងកើតដែលមានទំហំប៉ុនគ្នាពីព្រោះអគារនេះយើងណាធ្វើជា3តំណណាដើម្បីឲ្យមានភាពជាប់នៅពេលដែលស៊ីម៉ង់មានការរីកមាតទៅมันមានវិបត្តិដល់អគារផុងនោះគឺមានផ្ទៃក្រឡា296ម៉ែត្រការ៉េយើងត្រូវចំណាយទៅលើកូនឈើអស់1033ដើមយើងចំណាយទៅលើកូនឈើអស់1033ដើមយើងចំណាយទៅលើរនាបសម្រាប់គ្រៀកណាអន្ទាកុំឲ្យងីងើកុំឲ្យរបូតត្រូវចំណាយណាឫស្សីបន្ទះណាអស់ប្រមាណជា7បាច់ហើយក្នុងមួយបាច់ត្រូវចំណាយថវិកា100000គឺអស់700000រៀលរីឯកូនឈើក្នុងមួយដើមតម្លៃ5000រៀលក្នុងមួយដើមហើយ1033ដើមយើងត្រូវចំណាយលុយអស់ជាង10លានអស់ជាង10លានណាហើយតកតងយើងត្រូវចំណាយលុយអស់ណាជាង5លានសូមអធិស្ឋានចំពោះកូនឈើចំពោះកងផ្លាក់គេគឺសម្រាប់ក្តារបន្ទះយើងចំណាយអស់124សន្លឹកណាផុងតូចនេះ124សន្លឹកហើយក្នុងមួយសន្លឹកយើងយកពីរាជធានីភ្នំពេញមកគេគិតតម្លៃ18ដុល្លារ5កាក់18ដុល្លារ5កាក់ប្រសិនបើយើងយកនៅក្នុងស្រុករបស់យើងនេះគឺមានតម្លៃដល់ទៅ21ឬក៏22ដុល្លារតែនៅពេលដែលយើងយកសំភារៈពីភ្នំពេញមកតែម្ដងគេមិនអាចជំពាក់ឲ្យយើងបានទេយើងត្រូវណាភេលុយយើងត្រូវឲ្យលុយទៅដល់ដៃគេភ្លាមស៊ីម៉ង់ក៏ដូចគ្នាខ្សាច់ដែកត្រួសថ្មប្រសិនបើយើងជំពាក់គេតម្លៃនោះក៏រៀងខុសពីធម្មតាបន្តិចប្រសិនបើយើងមានលុយឲ្យគេដល់ដៃតម្លៃនោះក៏រៀងធូរក្រាន់បើធូរក្រាន់បើអាចថាខុសគ្នាក្នុង1ឡាន10ទៅ150000 10ទៅ150000ណាហើយចំពោះគ្រោះឬមួយក៏កូនថ្មអាចខុសគ្នាពី30ទៅ250000ញាតញោមប្រុសស្រីទាំងឡាយដែកប្រភេទភូមីណា VSD ដែលយើងយកមកក្រាលយកមកចងណាទាំងធ្នឹមទាំងក្រែលណាជាក្រឡាគឺយើងត្រូវចំណាយក្នុងមួយខុងបែកខាងលិចនោះអស់27តោនណាអស់27តោនហើយក្នុងមួយតោនដែកប្រភេទភូមីណា VSD នេះមានតម្លៃជាង600ដុល្លារដល់ទៅ690ដុល្លារនឹងយើងជំពាក់គេបានត្រឹមតែ1ខែផងយើងជំពាក់គេបានត្រឹមតែ1ខែបើយើងជំពាក់គេ3ខែគេគិតតម្លៃខ្ពស់ជាងនេះណាគិតតម្លៃខ្ពស់ជាងនេះហើយប្រសិនបើយើងឲ្យលុយគេភ្លាមក
៏គេគិតតម្លៃរៀងទៀតជាង690នឹងដែរនេះគឺជារបៀបនៃការរកស៊ីរបស់បងប្អូនអាជីវករណាយើងដែលគាត់អនុវត្តជាប់ជារៀងរាល់ថ្ងៃនេះលក្ខខណ្ឌណាមួយដែលខ្ញុំកណ្ដាលអាជីវភាពគិតថាទៅរួចខ្ញុំកណ្ដាលអាជីវភាពនឹងប្រើប្រាស់នៅលក្ខខណ្ឌនោះប្រសិនបើកញ្ចប់ថវិកាបានមកអំពីការសម្ដែងធម៌ទេសនាសូត្រមន្តនិងការប្រគេនបច្ច័យ4មកដល់ខ្ញុំកណ្ដាលអាជីវភាពបច្ច័យបានមកអំពីយាយតាពុទ្ធបរិស័ទស្រីប្រុសចំណុះជើងវត្តបានមកអំពីសពបរោះចិត្តឆ្ងាយមានការប្រគេននៅតាមរោងបុណ្យឬមួយក៏ប្រគេនផ្ញើតាមវិញជាដើមលក្ខនឹងលក្ខកាលបថវិការនេះប្រហាក់ប្រហែលជាគ្រប់គ្រាន់ក្នុងការឲ្យគេភ្លាមខ្ញុំកណាសមាភិបក៏ចាត់ចែងចាយវាយឲ្យគេឲ្យបានទាន់ពេលវេលាមិនឲ្យណាខកខាននោះទេញាតិញោមប្រុសស្រីអ្នកគ្រប់ជឿកាន់ពុទ្ធសាសនាទាំងឡាយដូច្នោះមួយផុងមួយផុងយើងត្រូវចំណាយថវិកាលើសពី 20,000 ដុល្លារណាក្នុងមួយផុងមួយផុងយើងត្រូវចំណាយថវិកាអស់ជាង 20,000 ដុល្លារទើបរួចរាល់ជាស្ថាពរព្រមតែពលកម្មអស់6,300ដុល្លារក្នុងមួយខែមួយខែហើយប្លង់សេមួយសន្លឹកការស្ថាបនាណាអាគារនេះប្លង់សេមួយសន្លឹកដែលមានប្រវែង81ម៉ែត្រណានេះគឺយើងត្រូវចំណាយថវិកាបើយើងមិនគិតអំពីកង់ផ្លាក់គេយើងមិនគិតអំពីជន្ទួលយើងមិនគិតអំពីឫស្សីយើងគិតតែសន្លឹកប្លង់សេគឺថ្លៃបេតុងហើយនឹងដែកយើងត្រូវចំណាយអស់93,617ដុល្លារនឹងបើយើងគិតតែតម្លៃបេតុងហើយនឹងតម្លៃស៊ីម៉ង់យើងអត់តាន់គិតឈ្នួលជាងយើងអត់តាន់គិតក្តារយើងអត់តាន់គិតជន្ទួលយើងអត់តាន់គិតណាឫស្សីសម្រាប់គៀបយើងអត់តាន់គិតដីគោលអត់តាន់គិតណាឈើសម្រាប់ដំណរផ្សេងផ្សេងយើងអត់តាន់គិតទេយើងគិតតែពីរមុខគឺដែកហើយនឹងបេតុងគឺអស់93,000ណាដុល្លារជាងណាគឺការចំណាយមួយសន្លឹកមួយសន្លឹកអគារនេះគឺត្រូវប្រើប្លង់សេ3សន្លឹកគឺសន្លឹកទី1ណាដែលអស់លោកស្រីណានាងកញ្ញាសាធុសពរបស់ស្រីប្រុសមើលឃើញណាឥឡូវនេះគឺនៅប៉ែកខាងលិចនេះគឺយើងចាក់បានណា2សន្លឹកហើយសន្លឹកទី1និងសន្លឹកទី2យើងនៅសល់តែ1សន្លឹកលើទៀតគឺយើងបានឡើងសសរត្រូវដំបូលហើយយើងឡើងសសរត្រូវដំបូលហើយដោយឡែកគឺផុងកណ្ដាលគឺមិនទាន់បានសន្លឹកទី2ទេបានសន្លឹកទី1សិនបានសន្លឹកទី1សិនរីឯប៉ែកខាងកើតនោះផុងខាងលិចនិងផុងខាងកើតប៉ិនគ្នា296ការ៉េដូចគ្នាណាផុងនោះយើងកំពុងតែរៀបចំណាជន្ទួលអន្ទាណារៀបចំធ្នឹមនិងក្រាលបាតណាដើមបីចងដែកណាចាក់បេតុងណាប្រហែលជាអាចក្នុងណាដើមខែ3យើងបានចាក់ហើយណាយើងបានចាក់ហើយបន្តមកយើងនឹងចាក់នៅផុងធំនេះណានឹងផុងនៅផុងធំនេះណាដើម្បីឲ្យបានរួចរាល់ជាស្ថាពរនៅសន្លឹកប្លង់សេទី2ក្នុងឆ្នាំ2017នេះដើម្បីឲ្យអគារនេះដំណើរការទៅជាបន្តបន្តសូមញាតិញោមប្រុសស្រីប្រកាសនាជាម្ចាស់គ្រប់គ្រងព្រះអង្គអស់លោកស្រីសម្ដេចឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីសាធុសពរបស់ពុទ្ធបរិស័ទស្រីប្រុសទាំងឡាយមេត្តាចូលរួមចំណែកណាចាក់ជាកុសលតាមកម្លាំងសទ្ធាជ្រះថ្លារៀងខ្លួនញាតិញោមចូលជាខ្សាច់ជាដែកជាគ្រោះជាថ្មជាបេតុងជាកុងផ្លាក់ទេជាសម្ភារៈជាពលកម្ម
សូមញាតិញោមប្រុសស្រីទាំងឡាយមេត្តាចូលរួមចំណែកតាមកម្មសទ្ធាជ្រះថ្លារបស់ញាតិញោមប្រុសស្រីទាំងឡាយផងចុះខ្ញុំកណាអាត្មាភិបជាមួយនឹងចាស់ព្រឹទ្ធាចារ្យលោកអាចារ្យគណៈកម្មការនិងប្រជាពុទ្ធបរិស័ទស្រីប្រុសចំណុះជើងវត្តពុញញាក់ខេតារាមទួលទ្រានិងជំរុញការកសាងនេះឲ្យបានលឿនឲ្យបានឆាប់រហ័សឲ្យបានរុះរាន់តាមដែលអាចធ្វើទៅបានដើម្បីឲ្យអគារនេះលះក្នុងការលេចចេញជារូបរាងបង្ហាញដល់សាធុសពរបស់ពុទ្ធបរិស័ទស្រីប្រុសហើយក៏ដូចជាការមានឱកាសដល់យុវសមណៈដល់សមណៈគ្រប់រូបដែលមានឆន្ទៈមនសិការបានបួសរស់ក្នុងព្រះពុទ្ធសាសនាហើយត្រូវការកន្លែងសិក្សារៀនសូត្រគឺមកមានកន្លែងស្នាក់នៅនិងសិក្សារៀនសូត្រនៅទីនេះតែម្ដងដូច្នោះដើម្បីឲ្យបានជាប្រយោជន៍ដល់ព្រះពុទ្ធសាសនាជាតិមាតុភូមិសូមព្រះករុណាជាម្ចាស់ញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយមេត្តាចូលរួមតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនលេខទូរស័ព្ទរបស់ខ្ញុំកណាអាត្មាភិបភិក្ខុលីហុងលៀន097 55 19 993 097 55 19 993ទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភិបសង្ឃឹមទុកជាមុនថាព្រះករុណាជាម្ចាស់សម្ដេចឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាសពបរោះប្រិយមិត្តគ្រប់រូបពិតជាចូលរួមចំណែកក្នុងការកសាងអគារនេះជាជាពំខានឡើយប្រគេនពរជូនបុណ្យកុសលអាយុវណ្ណៈសុខៈពលៈសម្រាប់កើតមានដល់គ្រប់គ្នាកុំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយសូមអនុមោទនី